សូមលំអរកាយគោរពនឹងជម្រាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីដែលកំពុងតាមដានរាល់ការផ្សាយរបស់ស្ថានីយ៍ទូទាំងអប្សរាប៉ុស្តិ៍លេខ11ខណៈនេះកម្មវិធីផ្ទះលេខ11ក៏បានចូលខ្លួនមកបម្រើអារម្មណ៍របស់លោកអ្នកតាំងពេលវេលានឹងម៉ោងដដែលជួបជាមួយនឹងផ្ទាំងទស្សនីយភាពតាមរយៈវីដេអូឃ្លីបក៏ដូចជាភាពជាក់ស្ដែងរបស់បងប្អូនប្រជាពលរដ្ឋខ្មែរក៏ដូចជាមួយនឹងក្រុមការងាររបស់យើងប៉ុន្តែមុនជួបជាមួយនឹងភាពជាក់ស្ដែងទាំងអស់នោះនាងខ្ញុំក៏សូមអនុញ្ញាតថ្លែងអំណរគុណដល់បណ្ដាក្រុមហ៊ុននិងផលិតផលមួយចំនួនដែលមានដូចជាឱសថបារាណសញ្ញាខ្លាឃ្មុំផ្សំថ្នាំដោយលោកគ្រូលីប៊ុនរិទ្ធពូកែស័ក្តិសិទ្ធិព្យាបាលជំងឺគ្រប់មុខពិសេសជំងឺទីកទឹកឲ្យឆាប់ជាសះស្បើយផ្ទះលេខ134ផ្លូវលេខ130គុតខាងកើតផ្សារធំថ្មីត្រង់ទៅមាត់ទន្លេទូរស័ព្ទលេខ067 9គុត0909ឱសថបារាណសញ្ញាកូនភ្លោះលោកអ្នកការយូរឆ្នាំហើយគ្មានកូនសូមប្រើឱសថបារាណសញ្ញាកូនភ្លោះអាសយដ្ឋានទី1ផ្លូវ2004រាជធានីភ្នំពេញអាសយដ្ឋានទី2ខាងកើតផ្សារបាងកកខេត្តកំពង់ចាមអាសយដ្ឋានទី3នៅទល់មុខស៊ីតេនសាំងប្រលានយន្តហោះពោធិ៍ចិនតុងទូរស័ព្ទលេខ012 29 89 26 097 29 229ជាកិច្ចបន្តនេះគឺនាងខ្ញុំក៏សូមគោរពអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាពុកម៉ែទាំងអស់តាមដានទស្សនាជាមួយនឹងភាពប្លែកៗនិងអស្ចារ្យរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងវិញថានៅក្នុងសប្តាហ៍នេះក្រុមការងារជាមួយនឹងលោកសុកសំណាងតើមានផ្ទាំងទស្សនីយភាពប្លែកអ្វីមកបង្ហាញជូនលោកអ្នកឥឡូវនេះសូមតាមដានទស្សនាដូចតទៅប្រិយមិត្តទស្សនិកជនដែលកំពុងទស្សនាកម្មវិធីផ្ទះលេខ1ក៏ដូចជាលោកនាងដែលកំពុងទស្សនារាល់កម្មវិធីផ្សាយរបស់ទូរទស្សន៍អប្សរាជាទីគោរពនិងជាទីមេត្រីតាមការសន្យាកាលពីប្រហែលសប្តាហ៍មុនខ្ញុំបានធ្វើដំណើរមកដល់ទឹកដីនៃខេត្តត្បូងឃ្មុំគឺស្រុកអូររាំងឪហើយខ្ញុំបានជួបជាមួយនឹងគ្រូក្មេងម្នាក់ដែលកាលនោះគាត់បានជម្រាបជូននិងបានបង្ហាញជូនប្រិយមិត្តទស្សនិកជនថាគាត់យកកាំបិតមកកាប់លើសាច់របស់គាត់ហើយនឹងដើរចូលទៅក្នុងភ្លើងបង្ហាញជូនប្រិយមិត្តទស្សនិកជនមានន័យថាចូលក្នុងភ្លើងមិនឆេះកាប់មិនមុតពេលនោះក៏បានសន្យាជាមួយទស្សនិកជនថានៅក្នុងកម្មវិធីផ្ទះលេខ11នឹងជួបគ្នានៅពេលក្រោយណាម្ដងទៀតដោយគាត់នឹងចូលទៅក្នុងទឹកខ្ទះដែលកំពុងតែដុតពុះដើម្បីបង្ហាញជូនប្រិយមិត្តទស្សនិកជនថាតើរលាកគាត់ឬមួយក៏យ៉ាងណាហើយយើងបានការឧបត្ថម្ភពីឱសថបុរាណសញ្ញាខ្លាឃ្មុំផ្សំថ្នាំដោយលោកគ្រូលីប៊ុនរិទ្ធពូកែស័ក្តិសិទ្ធិព្យាបាលជំងឺទូទៅគ្រប់មុខពិសេសជំងឺទីកទឹកឲ្យឆាប់ជាសះស្បើយលោកអ្នកដែលមានអាការៈផ្សេងសូមអញ្ជើញជួបជាមួយលោកគ្រូលីប៊ុនរិទ្ធឬមួយក៏ទូរស័ព្ទទៅកាន់លេខ067 90គុត0909យើងក៏បានការជួយឧបត្ថម្ភពីឱសថបុរាណសញ្ញាកូនភ្លោះលោកអ្នកដែលការយូរឆ្នាំគ្មានបុត្រធីតាសូមអញ្ជើញពីសារឱសថបុរាណសញ្ញាកូនភ្លោះឱសថបុរាណសញ្ញាកូនភ្លោះគឺលោកតានាងអាចទូរស័ព្ទទៅកាន់លេខ097 29 29 229ឥឡូវនេះសូមអញ្ជើញប្រិយមិត្តទស្សនិកជនទៅជួបជាមួយនឹងលោកគ្រូក្មេងសាជាថ្មីបាទសូមអញ្ជើញបាទទេវាយអូមនមោសិទ្ធទេវាយអូមនមោសិទ្ធទេវាយជំរាបសួរលោកគ្រូបាទសុខទុក្ខយ៉ាងណាដែរបាទបែកគ្នាចិត្តគេថាប្រហែលជាកន្លះខែអរគុណថ្ងៃនេះយើងបានជួបគ្នានៅក្នុងកម្មវិធីផ្ទះលេខ11សាជាថ្មីដោយកាលពីប្រហែលសប្តាហ៍មុនលោកគ្រូបានសន្យាថាយើងនឹងមានអ្វីដែលប្លែកដើម្បីបង្ហាញជូនប្រិយមិត្តទស្សនិកជនគាត់ជួនពេលនេះនៅពេលដែលយើងផ្សាយជូនប្រិយមិត្តទស្សនិកជននៅក្នុងកម្មវិធីផ្ទះលេខ11ហើយឃើញថាលោកអ្នកនេះមានការគ្រប់គ្រងច្រើនហើយបានទូរស័ព្ទមកកាន់ក្រុមការងារខ្ញុំហើយចង់ឃើញចង់ដឹងហើយក៏ចង់ស្វែងយល់ថានៅពេលដែលលោកគ្រូបង្ហាញឫទ្ធិបារមីក៏ដូចជាគេថានៅពេលនោះគឺថាតើមានអ្វីខ្លះទៅដើម្បីនាំមកនៅក្នុងការជួយបងប្អូនប្រជាពលរដ្ឋយើងដែលជួនកាលលោកមានទុកលំបាកទុកភ័យព្រួយអីលោកចង់មករកគ្រូអីអញ្ចឹងតើអាចមានវិធីជួយពួកគាត់ទេបើឃើញថាលោកគ្រូអាចមានគេថាសម្រាប់ខ្លួនឯងយ៉ាងនេះបាទចំពោះអ្នកដទៃអាត្មានឹងអាចជួយបានទាំងអស់ប៉ុន្តែអាត្មាសូមថាលើកលែងតែសាច់ឯងតែប៉ុណ្ណឹងបងប្អូនឯងគឺអាត្មាមិនអាចមើលបានទេបើសិនអាចមើលបានក៏អាត្មានឹងក្រំគ្រាធន់ដែរអូបាទនេះគឺជាដំណំពិសេសអញ្ចឹងណាលោកណាបាទឥឡូវថ្ងៃនេះតើលោកគ្រូចង់បង្ហាញអំពីអ្វីដើម្បីជូនប្រិមិត្តទស្សនិកជននៅក្នុងកម្មវិធីផ្ទះលេខ1ឬមួយក៏ការពីលោកគ្រូបានសន្យាជាមួយបងប្អូនប្រជាពលរដ្ឋទស្សនិកជនដែលទស្សនាកម្មវិធីផ្ទះលេខ1ពីប្រហែលសប្តាហ៍មុនគឺជាអ្វីបាទ
គឺអាត្មានឹងដាក់2ឈុតទៀតឲ្យបងប្អូនខ្មែរយើងទស្សនានៅមុនវិជារបស់បុព្វបុរសយើងតើការដែលអង្គុយលើទឹករហូតតាំងពីទឹកត្រជាក់រហូតដល់ទឹកពុះអស់រយៈពេល5-10នាទីហើយតើវាមានផលប៉ះពាល់ដល់ស្បែកឬក៏មានផលរមាស់លើអាត្មាដែរអត់បើសិនជាមានវាមិនប្រកែទេតែគ្រាន់តែថាទោះបញ្ហាឬអាគមទោះជាណាក៏មានការចន្លោះឆ្លោះឆ្លោយបន្តិចបន្តួចប៉ុន្តែវាមិនច្រើនបាទនេះគឺតិចទៀតនឹងអាត្មានឹងបង្ហាញនឹងរិទ្ធិនឹងហើយមួយទៀតគឺអាត្មានឹងដាក់ដេកូលជាមួយនឹងក្រាបបន្ទះដែលអាត្មាត្រៀមឲ្យស្រេចហ្នឹងគឺអាត្មានឹងសឹងលើនោះហើយយកថ្មមកដាក់ពីលើហើយយកបើឥឡូវនេះគ្មានក្នុងបថៅអត់មានញញួរទេអាត្មានឹងយកក្នុងបថៅយកទៅដំបំបែកវាតើវាអាចធ្វើអាត្មាស្លាប់ដែរអត់បាទឥឡូវប្រព័ន្ធនេះចុះចាំនាំគ្នាទៅទស្សនានៅខាងក្រៅបើចឹងសូមជ័យប្រិមត្តទស្សនិកជនទស្សនាជាមួយខ្ញុំបាទសូមជ័យបាទឥឡូវនេះឃើញថាផ្ទះថ្នោតយើងបានចាក់ទឹកទៅក្នុងផ្ទះថ្នោតរួចហើយបាទឥឡូវនេះលោកគ្រូគាត់ត្រៀមរួចហើយដែរសូមបង្វែររំប្រិមត្តទស្សនិកជនជួបជាមួយនឹងបងប្រុសដែលជាមេភូមិម្នាក់បាទជំរាបសួរបងបាទសូមជើញមកខាងមុខតិចបាទថ្ងៃនេះរៀងសង្ហាណាស់បានចូលកម្មវិធីទូផងណាបាទបងប្រុសឈ្មោះអីបាទសុំទោសបាទ4 ឈុនឡាយបងប្រុសមេភូមិទីនេះឈ្មោះភូមិអីបាទភូមិស្វាយតធំភូមិបាទភូមិស្វាយតធំបាទភូមិស្វាយតធំឃុំពើតពកឃុំ7ពកបាទស្រុកអូររាំងឪខេត្តត្បូងឃ្មុំបាទហើយមើលទៅរៀងមេឃុំមិនមែនជារឿងធម្មតាទេសង្ហាមែនទេបាទអរគុណហើយលោកពូបានធ្វើជាមេភូមិនៅទីបងប្រុសធ្វើជាមេភូមិនៅទីនេះរយៈពេលប្រហែលឆ្នាំហើយបាទតាំងពីឡើងធ្វើមេភូមិបាទ10 ឆ្នាំជាងអូ10 ឆ្នាំជាងហើយណាមិនធម្មតាដែរទេបទពិសោធន៍ពេញខ្លួនបាទអរគុណណាស់ហើយបងប្រុសជាមេភូមិម្នាក់មានន័យថាអាចជាម្ចាស់ទឹកម្ចាស់ដីណាបាទហើយធ្លាប់មានទទួលបានព័ត៌មានថានៅស្រុកភូមិយើងនេះមានបងប្អូនប្រជាពលរដ្ឋយើងដែលគាត់មានចេះមន្តអាគមគាថាដូចជាលោកគ្រូក្មេងខាងនេះណាបាទដែលមានដែរតែឃើញមាននឹងញ៉ាតែឃើញមានទេណាបាទហើយធ្លាប់បានគាត់ឃើញបង្ហាញរិទ្ធិបារមីអីរិទ្ធិនៅចំពោះមុខបងប្រុសពីមុនមកទេបាទនៅប៉ុន្តែឃើញប្រជាជនគាត់មកអញ្ចឹងហ៎អូធ្លាប់ដឹងអញ្ចឹងហ៎ប៉ុន្តែមិនទាន់បានឃើញខ្ញុំនៅដែរអូអញ្ចឹងចាញ់ខ្ញុំបានឃើញរួចហើយបាទអរគុណហើយមានស្គាល់ឈ្មោះគាត់លោកគ្រូឈ្មោះអីទេបាទអត់ស្គាល់ឈ្មោះកូនភូមិខ្លួនធីរាអូឈ្មោះលោកគ្រូធីរាបាទឥឡូវនេះសូមលោកពូចាប់ផ្ដើមបាទលោកពូជាលោកឪពុករបស់លោកគ្រូក្មេងធីរាផងហើយគាត់គឺថាគាត់ពេញចិត្តនឹងការធ្វើកិច្ចការងារនេះជាមួយនឹងកូនគាត់ឥឡូវហ្នឹងគាត់បានដុតភ្លើងបាទដុតភ្លើងឲ្យឆេះណាពូបន្តិចទៀតមានន័យថាដុតភ្លើងឲ្យឆេះទឹកនៅក្នុងផ្ទះថ្នោតហ្នឹងហើយលោកគ្រូគាត់នឹងចុះទៅក្នុងផ្ទះថ្នោតហ្នឹងសង្ឃឹមថាឆ្អិនទេមែនទេបាទសុកមួយឆ្នាំបាទតាមមើលបើគេចេះគេមិនឆ្អិនទេមិនឆ្អិនទេនេះចេះមិនឆ្អិនមិនចេះឆ្អិនទេបាទចេះមិនឆ្អិនមិនចេះឆ្អិនទេបើអញ្ចឹងសូមជើញប្រិមត្តទស្សនិកជនទស្សនាសកម្មភាពទាំងនេះដូចតទៅបាទសូមជើញបាទសូមមកជួយបង្ហាត់នឹងទីសូមបង្ហាត់សូមស្វាហាសូមជួយគ្រូធំមកជួយនៅទីសូមស្វាហាបាទស្រីនឹងកញ្ញាប្រិមត្តជននៅលើលោកចុះបាទនៅក្នុងផ្ទះបាទឥឡូវភ្លើងកំពុងឥឡូវភ្លើងចាប់ដើមឆេះអ្នកសម្រាប់ទីសាអ្នកសម្រាប់ទីសាយប្រទេសមកពីរដហូរពីព្រះអបាចេញមកប្រយ័ត្នបីដូចទឹកធ្លាក់អំពីកណ្ដាលអាកាសរំលត់ចាក់ភ្លើងឆេះកាលក្រឡាមហាប្រតិពីដោយមុនរទ្ធិព្រះក្រុងសម្រាប់អហិណាថោអ្នកមគ្គវតៈអតិចាចរណៃដើរចេញទៅហោបាទ
ប្រិមត្តទស្សនិកជនដែលកំពុងទស្សនាកម្មវិធីផ្ទះលេខ1ឥឡូវនេះលោកគ្រូបានចូលទៅក្នុងផ្ទះទឹកដែលកំពុងតែឆេះភ្លើងហើយបន្តិចទៀតទឹកនឹងពុះបាទឥឡូវប្រិមត្តទស្សនិកជនសូមទស្សនាជាមួយខ្ញុំនៅផ្ទះទឹកបាទលោកកំមហេសាអភិមត្តបាទនៅចាប់ដើមពុះហើយបាទអូហូបាទបាទយើងខ្ញុំសូមជម្រាបជូនប្រិមត្តជនដែលបានជឿថាកាលពីមុនយើងធ្លាប់តែលើបាទធ្លាប់តែលើបាទឥឡូវយើងបានឃើញផ្ទាល់ភ្នែកបាទនៅពេលដែលលោកគ្រូដុតភ្លើងផ្ទះហើយចូលទៅក្នុងឈើបែបនេះបាទហើយសង្ឃឹមថាបន្តិចទៀតគឺឆេះកាន់តែខ្លាំងបាទហើយទឹកនៅក្តៅទៅតែម្ដងឥឡូវនេះសូមជ័យទៅមើលពីជនឃើញហើយតែថាយើងធ្លាប់តែឃើញស្ងោនំសមជ្រូកអីទេបាទថ្ងៃនេះស្ងោលោកគ្រូគាត់ចុះទៅក្នុងផ្ទះថ្នោតតែម្ដងបាទគាត់ចុះក្នុងផ្ទះថ្នោតបាទក្នុងផ្ទះថ្នោតតែម្ដងបាទសូមជម្រាបថានេះមិនមែនជារឿងលេងសើចទេបាទគាត់បានធ្វើឲ្យប្រិមត្តទស្សនិកជននៅទីនេះមានការចាប់អារម្មណ៍ភ្ញាក់ផ្អើលតែម្ដងបាទតិចទៀតទឹកនឹងចាប់ដើមពុះហើយបាទខ្ញុំបាទសូមជម្រាបថាខ្ញុំបាទចេះតែដុតថែមបាទមានអីទេមានអត់មានអីជួយទេមានតែអស់ទេជួយរົບថែមបាទហើយថើក្រោយតិចក្មួយថើក្រោយតិចបាទបាទលោកនាងឃើញហើយគឺទឹកចាប់ដើមពុះហើយបាទទឹកចាប់ដើមក្តៅហុយហើយបាទក្តៅហុយហើយបាទពីក្រោមពុះហើយបាទហើយបាទលោកទីមើលអាយក្តៅអូបាទឯណាពូបងមេភូមិមិញទៅណាបាទបងមេភូមិមកជួយលោកទឹកទីមើលពុះនៅបាទមើលអាចបោចមន់បានហើយបាទប្រយ័ត្នបោចមន់បានបោចរួមបានដែរបាទមិនដឹងទេបាទអត់ពូមេភូមិមកហើយបាទមើលជួយលោកទឹកនេះមើលហ៎ហើយមានបើគាត់អូហើយបានមិនហើយបាទអាយ៉ាបាទបាទហើយជួយលើកបាទមើលហើយជុកហើយបាទអីយ៉ាពុះក្រោមបាទឥឡូវយើងមើលបាទអាយ៉ាក្តៅអីយ៉ាបោចបានបាទឥឡូវនេះមិនធម្មតាទេបាទលោកនាងកញ្ញាប្រិមត្តទស្សនិកជនលោកនាងពិនិត្យមើលនៅទឹកផ្ទះគឺពុះបាទផ្ទះបាទងើបពីចង់ងួតបាទគេថាទឹកនឹងក្តៅពុះហើយបាទសូមអញ្ជើញពិនិត្យមើលទាំងអស់គ្នាបាទហើយខ្ញុំបាទលោកក្តៅបាទលោកតើមានអីយកនេះក្តៅហើយបងលោកនៅស្ទាបតិចបាទក្តៅឥឡូវលោកគ្រូលោកទៀតមើលអញ្ចឹងលោកមកកប់ដៃមើលបាទលោកក្តៅបាទអរគុណណាស់ប្រិមត្តទស្សនិកជនឃើញថានេះគឺទឹកដែលកំពុងតែដុតភ្លើងឆេះហើយលោកគ្រូចូលទៅក្នុងផ្ទះហ្នឹងតែម្ដងបាទឥឡូវនេះសូមអញ្ជើញប្រិមត្តទស្សនាជាមួយខ្ញុំនៅទឹកផ្ទះបាទទឹកផ្ទះតិចទៀតបាទចាំឲ្យវាពុះចូលទេចាំអាលោកម្ដងទៀតបាទ
ឥឡូវនេះលោកគ្រូថានៅពេលដែលពុះជ្រូកម្ដងទៀតគឺថាលោកគ្រូនឹងលូកផ្ទះនឹងម្ដងទៀតបាទលូកទឹកផ្ទះម្ដងទៀតបាទបាទហើយលើស្រីកញ្ញាប្រិមត្តទស្សនិកជនគឺលោកបានលោកដៃហើយពូដៃកំពុងឈរនេះអ៊ីវចៅអ៊ីវកូនអូបានមានកូនច្រឡក់មួយទៀតបាទឥឡូវពូសាក់ដាក់យកដៃលោកទីមើលបាទបាទយកចូលដល់បាតក្តៅតិចលបោតដៃជាងបាទទេអត់អីហ៎បាទក្តៅណាបាទអញ្ចឹងប្រិមត្តទស្សនិកជនឃើញហើយថានេះគឺជាទឹកដៅដែលកំពុងតែពុះឆេះហុយក្តៅតែម្ដងបាទហើយលោកម្ដងទៀតដើម្បីបង្ហាញជូនប្រិមត្តទស្សនិកជនបាទមួយបាទឥឡូវអត់អីគាត់ឃើញហើយបាទឥឡូវមិនអីបាទសុំដៃខាងនេះម្ដងបាទបាទបាទទៀតបាទលោកសាក់ទៀបក្រៅបណ្ណាដែរបាទបាទអរគុណសូមផ្ទះដែរបងសាទរជួបលោកគ្រូក្មេងទាំងអស់គ្នាបាទប្រិមត្តទស្សនិកជនគាត់នឹងយកកំបិតមកកាប់ដើមជ័យឲ្យមុតផុយម្ដងទៀតបាទបង្ហាញជូនប្រិមត្តទស្សនិកជនបាទហើយបន្តិចទៀតគាត់ធ្វើយ៉ាងម៉េចទៀតបាទចាំមើលសិនបាទអូបាទគាត់អូយអូហូបាទលោកនេះកញ្ញាមើលបាទជាប់ស្នាមបាទហើយគាត់កាប់លើទ្រូងមកគាត់ទៀតបាញ់ឃើញគាត់កាប់លើទ្រូងបាទអូបាទហើយបាទអូបាទសូមចាស់ដែរបងសាទរខ្លាំងទាំងអស់គ្នាឡើងពីអស្ចារ្យរបស់គាត់បាទប្រិមត្តទស្សនិកជនដែលកំពុងទស្សនាកម្មវិធីផ្ទះលេខ1មិញលោកនាងឃើញហើយខ្ញុំបាទសុំឡើងទៅចិត្តលោកគ្រូតិចបាទលោកឃើញហើយគាត់ថាគាត់កាប់នៅលើសាច់របស់គាត់នឹងគឺថាកាប់ស្នាមក្រហមនៅលើដើមទ្រូងរបស់គាត់តែម្ដងហើយក្បាលពុះហើយនឹងដៃអីរបស់គាត់គឺថាស្នាមក្រហមជាប់តែម្ដងបាទឥឡូវនេះលោកគ្រូគាត់ថាគាត់នឹងសម្រាននៅលើដៃគោដែលគាត់ដុំហើយឲ្យយកអិតមកដាក់ពីលើគឺថាដុំគប់តិចអិតតែម្ដងបាទឥឡូវគាត់កំពុងតែគុណគ្រូបាអាចារ្យរបស់គាត់បាទឥឡូវរៀបមិញបាទលោកគ្រូសូមអញ្ជើញបាទអូបាទគាត់រៀបចំបាទគាត់រៀបចំសិនអាយ៉ាអូបាទដាក់មកខាងលើហ្នឹងបាទសម្រាប់លោកសម្រាប់របៀបម៉េចបាទអូបាទឥឡូវសូមអញ្ជើញលោកនាងកញ្ញាប្រិមត្តទស្សនិកជនទស្សនាជាមួយខ្ញុំបាទអូបាទឥឡូវនេះលោកបានសម្រានផ្កាប់មុខទៅលើដៃគោលលោកគ្រូអាចសុំងើបបន្តិចមកវិញបានទេលោកគ្រូបាទលោកគ្រូងើបមកសិនបាទលោកនាងកញ្ញាប្រិមត្តទស្សនិកជនមើលឃើញស្នាមដៃគោលមាញ់មិញនេះបាទស្នាមដៃគោលមាញ់មិញគឺថានៅក្បាលពោះរបស់គាត់អត់មានអីទ្រាប់ទេបាទហើយបន្តិចទៀតគាត់នឹងសម្រានមកសាជាថ្មីមកទៀតបាទយឺតបាទសូមជ័យបាទ1 2 3អប់អូហូបាទឥឡូវយកអិតមកដាក់ពីលើបាទសូមជួយហុចអិតអីខ្ញុំបន្តិចបាទអប់បាទ3ដុំហ្នឹងបានហើយបាទប្រិមត្តទស្សនិកជនដែលកំពុងទស្សនាខ្ញុំបាទជាអ្នកវាអិតឲ្យខ្លួនឯងបាទនេះគឺអិតបាទសូមអញ្ជើញប្រិមត្តទស្សនិកជនទស្សនាជាមួយខ្ញុំបាទវាហើយបាទ1 2 3អូហូបាទបាយមួយទៀតពុតអប់អូហូអស្ចារ្យមែនទេមួយទៀតអប់អូហូបាយអស់បាទ
បាទអូបាយអស់បាទđâyបាទអូยังไม่ได้បាទបាទមិនធម្មតាទេបាទសុំចាត់ហើយបងទៅខ្លាំងៗដល់គ្នាឡើងបាទវាយបាទបាយខ្ញុំបាទវាយមកមិនទេហើយមិនជារឿងធម្មតាទេបាទហើយអិតបាទសុំជើញទស្សនាជាមួយខ្ញុំបាទនេះគឺណែជាមួយដៃគោមួយទៀតបាទសុំមួយទៀតបាទមុតមែនតើបាទនេះមិនមែនជារឿងធម្មតាទេបាទឥឡូវនេះទនិកជនចង់ឃើញម្ដងទៀតសិនលោកគ្រូងើបទៀត1 2 3អប់អូបាទនេះឃើញស្នាមបាទឃើញស្នាមនៅលើខ្នងគាត់ដូចខ្ញុំបានជំរាបអញ្ចឹងហើយដៃគោនៅពីក្រោមភ្នំគាត់បាទគាត់សម្រានចូលវិញបាទ1 2 3យឺតអប់អូបាទជួយហុចអត់ឲ្យខ្ញុំបន្តិចខ្ញុំអ្នកវាយទៀតបាទមួយទៀតអូនហុចបាទអូនេះមានស៊ីម៉ងអាយ៉ាអានោះស៊ីម៉ងតាន់បាទស៊ីម៉ងតាន់ទៀតបាទ12បាទណាបាទលោកនាងកញ្ញាប្រិមិត្តទស្សនិកជនសាជាថ្មីទស្សនាជាមួយខ្ញុំបាទវាបំបែកនៅលើពោះរបស់គាត់ដំណងបាទត្រៀម1 2អូវិនិតអូបាទម៉ងមែនទេបាទមួយនឹងបាទហើយបាទវាមាំបាទខ្ញុំមានវាយទៀតទេបាទអូបែកបាទសុំមើលស្នាមរបស់គាត់បាទសុំតែបងទៅខ្លាំងអស់គ្នាឡើងអូហូបាទខ្ញុំបាទថ្ងៃនេះគេថាជាអ្នកសម្ដែងផងជាអ្នកធ្វើកម្មវិធីផងធ្វើឲ្យរៀងហត់តិចក៏បីមិនអីបាទសុំជើងពូមេភូមិតិចបងប្រុសមេភូមិបាទមិញតែអញ្ចឹងឲ្យមេភូមិជួយវាយអត់បាទហ៊ានវាយនេះបើថាមិញបាទខ្ញុំរកអត់ឃើញឥឡូវរត់បាត់ខាងទីកហ្នឹងហើយវាយបាទហើយមើលឃើញខ្ញុំធ្វើចាក់ស្ដែងជាមួយនឹងលោកគ្រូក្មេងនេះបាទឃើញតាបាទហើយបងប្រុសគាត់ថាយ៉ាងម៉េចដែរបាទគាត់ថាគេមានណែមុនអាគារថារបស់គេបាទគេវាយកើតបើយើងអស់យើងធ្វើកើតទេឥឡូវពូបងប្រុសសាកលោមើលឡើងមិនមែនទេខ្ញុំវាយម្ដងខ្ញុំវាយទៀតបាទដោយសារទស្សនិកជនតែងតែចង់ដឹងថាការហាត់រៀនរបស់លោកគ្រូត្រូវចំណាយពេលយ៉ាងណាដែរហើយមានការលំបាកយ៉ាងណាដែរនៅក្នុងការសិក្សានោះបាទនិយាយទៅការហាត់រៀននឹងមានការលំបាកច្រើនជួនកាលដែរអាត្មាក៏បាក់ទឹកចិត្តដោយសារតែគ្មានអ្នកគ្រប់គ្រងពិសេសគឺសាច់ញាតិឪពុកម្ដាយបងប្អូនខ្លួនឯងតែម្ដងក៏មានអារម្មណ៍មួយថាគួរតែលះបង់ប៉ុន្តែដល់គិតសពទៅគឺថាបើសិនជាលះបង់ផ្លូវនៅមួយទៀតគឺថាមនុស្សកំសោកមនុស្សកំសាកធ្វើអាមួយមិនកើតចង់ផ្លោះតែមួយអាមួយធ្វើមិនកើតផងចង់ជុងតោងអាណាមួយទៀតអានេះគ្រាន់ជារឿងមួយថាចង់ធ្វើឲ្យខ្លួនឯងរីកចម្រើនឡើងទៅនេះមិនមែនការសុំប្រិយមិត្តទាំងអស់នេះមិនមែនការយកមកអួតអាងឬក៏ចង់បច្ចេកយកឈ្នះអីទេប៉ុន្តែធ្វើនេះអាត្មាចង់រំលឹកពីស្នាដៃពពកបរោះខ្មែរយើងពីសម័យមុនមកតែគាត់មានមុនវិជាខ្លាំងហើយក៏វាចិត្តនឹងសាបរលាបទៅវិញអរិយធម៌ដល់វ័យចំណាស់នេះវាចង់សាបរលាបទៅហើយអញ្ចឹងហើយអស់ពីសម័យពពួកអាត្មាទៅមិនដឹងថាអ្នកណាតបន្តទៅទៀតអ្នករៀនលើផ្លូវនេះទេបាទអញ្ចឹងសូមឲ្យបងប្អូនទស្សនិកជននឹងជួយគ្រប់គ្រងពីតម្លៃសិល្បៈវប្បធម៌ចាស់នេះផងវាមានវ័យចំណាស់ណាស់ហើយណាព្រោះអាត្មាអស់ប្រព័ន្ធនឹងហើយសូមជូនពរឲ្យសុខសប្បាយទាំងអស់គ្នាណារស់ស៊ីមានបានណាជាល្អមែនតើបាទឥឡូវនេះដោយសារកម្មវិធីរបស់យើងមកដល់ទីបញ្ចប់ហើយយើងខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះទស្សនិកជនដែលបានចំណាយពេលវេលាទស្សនាហើយខ្ញុំក៏សូមជម្រាបថាប្រសិនបើលោកអ្នកមានព័ត៌មានអ្វីដែលប្លែកអ្វីដែលចាស់សូមផ្ដល់មកកាន់ក្រុមការងារខ្ញុំផងតាមរយៈទូរស័ព្ទលេខ012 634 333សូមជម្រាបជូនម្ដងទៀតគឺ012 634 333នោះក្រុមការងារខ្ញុំចុះមកថតផ្ដិតយករូបភាពដូចជាខ្ញុំបាទជួបជាមួយគ្រូក្មេងនាពេលនេះដែរអរគុណណាស់សូមផ្ដល់ឱកាសនេះជូនទៅអ្នកនាងឌីលីណាវិញបាទសូមជ័យបាទចាសម្រាប់ពេលនេះកម្មវិធីក៏ឈានចូលដល់ទីបញ្ចប់នាងខ្ញុំក៏សូមអនុញ្ញាតថ្លែងអំណរគុណដល់បណ្ដាក្រុមហ៊ុននិងផលិតផលមួយចំនួនដែលបានចូលរួមឧបត្ថម្ភនៅក្នុងកម្មវិធីរបស់យើងដែលមានដូចជាឱសថបារាណសញ្ញាខ្លាឃ្មុំផ្សំថ្នាំដោយលោកគ្រូលីប៊ុនរិទ្ធពូកែស័ក្តិសិទ្ធិព្យាបាលជំងឺគ្រប់មុខពិសេសជំងឺទាញទឹកឲ្យឆាប់ជាសះស្បើយផ្ទះលេខ134ផ្លូវលេខ130គុតខាងកើតផ្សារធំថ្មីត្រង់ទៅមាត់ទន្លេទូរស័ព្ទលេខ067 9គុត0909ឱសថបុរាណសញ្ញាកូនភ្លោះលោកអ្នកការយូរឆ្នាំហើយគ្មានកូនសូមប្រើឱសថបុរាណសញ្ញាកូនភ្លោះអាសយដ្ឋានទី1ផ្លូវ2004រាជធានីភ្នំពេញអាសយដ្ឋានទី2ខាងកើតផ្សារបាងកកខេត្តកំពង់ចាមអាសយដ្ឋានទី3
នៅទល់មុខស៊ីតេនសាំងប្រលានយន្តហោះពោចិនតុងទូរស័ព្ទលេខ012 29 89 26 097 29 229 អូហូពេលវេលានេះក៏ឈានចូលដល់ទីបញ្ចប់នេះខ្ញុំមានតែគ្រប់នឹងជូនពរចំពោះពុកម៉ែបងប្អូនដែលតែងចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាកម្មវិធីតាំងពីដើមរហូតដល់ចប់សូមគ្រប់ជូនពរចំពោះគ្រប់ក្រុមគ្រួសារសូមឲ្យជួបប្រទះតែនឹងសេចក្តីសុខចាសុភមង្គលហើយជាពិសេសនោះនាងខ្ញុំក៏សូមគ្រប់នឹងចូលរួមជាមួយនឹងពុកម៉ែបងប្អូនទូទាំងប្រជាជាតិកម្ពុជាសូមមេត្តាបើកបរគ្រប់ច្បាប់ចរាចរណ៍និងប្រុងប្រយ័ត្នខ្ពស់ទាំងអស់គ្នាហើយជាពិសេសនោះសម្រាប់មិត្តយុវវ័យសូមឆ្លើយថាទេចំពោះគ្រឿងញៀនសម្រាប់ពេលនេះកម្មវិធីសូមលំអរកាយគ្រប់លាជួបគ្នានៅក្នុងសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែល